شباب សិស្សប្រិញ្ញាបត្រអ្នកសិក្សាសួស្តីកូនកូនសិស្សានុសិស្សទាំងអស់ជិត្តនិករលឹកចា៎កាន់នេះគឺយើងបានជួបគ្នាទៀតហើយนาะគឺជួបដោយអពេលវេលាកំណត់ជើចាអញ្ចឹងគឺការសិក្សារបស់យើងនៅតែបន្តរហូតតទៅចប់កម្មវិធីតទី12ចាអញ្ចឹងគឺជាបឋមនេះគឺអ្នកគ្រូសុំបង្ហាញឈ្មោះសិនណាนาะអអ្នកគ្រូឈ្មោះថាអ្នកគ្រូកងសុខុមមកពីវិទ្យាល័យបាក់តូកខេត្តសក្ដិខ្មែរអញ្ចឹងការដែលយើងបានជួបជុំគ្នាវាដូចជាយកអ្នកគ្រូទៅដាក់នៅផ្ទះរបស់កូនឬក៏ប្រិញ្ញាបត្រហើយ ព្រោះយើងនៅជិតគ្រាបង្កាយតែគ្រាន់តែយើងចរចាគ្នាតិចបានណាចាំបើសិនជាចង់ចរចាគ្នានៅពេលដែលកូនមើលហើយកូនអាចខមមិនសួរអីនៅខាងក្រោមរៀនឯកូនមើលនឹងទៅហើយបើសិនជាថាឆ្ងល់តើណាកូនអាចខមមិនសួរទៅចាអញ្ចឹងនៅពេលដែលយើងបានជုပ်ជុំគ្នាតាមរយៈកញ្ចក់ទូរទស្សន៍ឬកញ្ចក់ទូរស័ព្ទនេះគឺដោយសារតែយើងដឹងហើយថាយើងបានទទួលនៅការរៀបប្រតិបត្តិនៃជំងឺសកលណាគឺមិនមែនតែប្រទេសយើងទេគឺប្រទេសគេខ្លាំងជាងយើងឆ្ងាយណា តែយើងនេះបើប៉ុណ្្នឹងបានន័យថាយើងបត់ស្កាត់បានច្រើនអញ្ចឹងនៅពេលដែលមានការរៀបតបអញ្ចឹងធ្វើឲ្យការសិក្សារបស់យើងគឺទៅអខាននៅឯសាលាមួយរយៈអញ្ចឹងការសិក្សានៅសាលាអត់បានរៀនយើងប្រកាសជាទៅខាត់ពេលវេលាដើម្បីកុំឲ្យមានការខាត់ពេលវេលាសម្រាប់ការសិក្សារបស់កូនកូនក៏ដូចជាប្រិមមអញ្ចឹងគឺមានតែកសួងយើងបានសហការជាមួយក្រមហ៊ុនទូរស័ព្ទចារតស្មាតធ្វើការថតខ្សែវីដេអូនេះគឺសម្រាប់ការវិទ្យាសិក្សានេះចែកជូនដល់ប្រិមមក៏ដូចជាកូនកូនសិស្សសិស្ស ព្រោះយ៉ាងណោះការសិក្សារបស់យើងចេះតែបន្តទៅកុំឲ្យដាច់រយៈដោយប្រការណាមួយចា៎ចា៎អញ្ចឹងគឺថ្ងៃនេះគឺលោកគ្រូសុំចូលទៅដល់មេរៀនដែលយើងត្រូវបន្តដែលស�ារតែយើងបានសិក្សារឿងបរទេសមួយគឺរឿង Hamlet របស់ William Shakespeare គឺយើងចប់សង្ខេបហើយឥឡូវនេះយើងចូលទៅដល់ការសិក្សាតបអ້ອງអញ្ចឹងមុននឹងការសិក្សាតបអ້ອງគឺលោកគ្រូសុំរំលឹកទៅដល់អ្វីដែលយើងបានរៀនហើយតិចណាអូខេអញ្ចឹងគឺយើងបានរៀនពីមរ inherits របស់ខ្លះរបស់ Hamlet គឺយើងបានសង្ខេបរឿង Hamlet ចប់ហើយហើយបង្ហាញពីទស្សនៈអត្តន័យបានហើយ យើងតាំងពីប្រធានរឿងមូលបញ្ហារឿងនៅក្នុងប្រទេសរបស់ន日本ណាការប៉ុតតើគឺបើសិនយើងសិក្សាតាមសព្ទពុំយើងទៅអស់គឺកូនអត់យល់បើសតើតែលើកយកទៅមកផ្នែកមកទៅសិក្សាណាយើងបានទៅគ្រូជួយយល់ធឹងមកខ្ចិបបញ្ហាឲ្យតិចមកដើម្បីឲ្យកូនយល់កូនយល់ហើយគឺកូនអាចចងចាំបានយូរបែកបានតោះឥឡូវយើងមើលសំណួរបន្តិចតើនិស្សិតទៅរំលឹកកូនតាក់តងទៅដល់អីតាមមនោរាភិយរបស់ Hamlet កាត់ឡើងដោយសារអ្វី ហើយតាមរយៈមົນអាភិបនេះជាសោអពរំដូចមួយដេចមរណភាពរបស់ហាំឡេតកើតឡើងស្អីតាមរយៈមົນអាភិបនេះជាសោអពរំដូចមួយដេចហាំឡេតស្លាប់ដោយសារអីការប៉ុតទៅរឿងរ៉ាវរបស់ហាំឡេតនេះគឺតាក់តងទៅនឹងអឺការស ਾਇ ទីពង្គត់របស់ប្រពៃរបស់ប្រពៃដារបស់ខ្លួនអញ្ចឹងហើយហាំឡេតនេះគាត់អត់បានដឹងរឿងប៉ុតរឿងអីមិនបានតែដឹងគឺតាមរយៈការអឺប្រាប់របស់ ការវាសពប្រាប់របស់បៃតាទេណាអញ្ចឹងទៅពេលដែលដឹងការវាសពតាមការប្រាប់របស់បៃតាវាសពប្រាប់នេះធ្វើឲ្យហាំឡេតចਿੰចឹមចិត្តសងសឹកហើយពួកបៃតាស្ដារសឹកឲ្យមានការសងសឹកទៅលើប្រភេទតាឡាខណៈពេលដែលប្រភេទតាឡានេះគឺព្រះអឺស្ដេចនៃនគរដានុមៈក្រៅមកគឺ클 ოდ យូសនេះគឺបានធ្វើគុតធ្វើគុតអឺព្រះអឺប្រជារាជាដែលជាស្ដេចនៃនគរដានុមៈហ្នឹងគឺប្រទេសដានុមៈហ្នឹងគឺស្ដេចフェរាហ្នឹងគឺជាបុគ្គលរបស់ហាំឡេតនេះ ហើយជ្រែករៀបហើយជ្រែកទាំងម្ដាយរបស់ Hamlet ទៀតចាអញ្ចឹងមនអាភិរិបរបស់ Hamlet កាលឡើងសាសអីកាត់ឡើងដោយសារតែការសងសឹកគឺការចិញ្ចឹមចិត្តសងសឹកណាអញ្ចឹងធ្វើឲ្យ Hamlet នឹងស្លាប់ហើយការចិញ្ចឹមសងចិញ្ចឹមចិត្តសងសឹកដើម្បីបង្កើតឧត្តមភាពមួយស្វ័យរកសេចក្តីភាពមួយឲ្យខ្លួនអញក៏ដូចជាប្រភពប يدا ណាតទៅទៀតហើយតាមរយៈការមនអាភិរិបនេះចាចាំទីឆាប់ក្នុងនិមិត្តចង់និយាយថាមនុស្ស ទោះបីតែស្លាប់ក៏តែតែមានកតិយុត្តកុំស្លាប់ដោយពួរឬដោយកង្កែបស្លាប់ឲ្យមានន័យរឿងដែលកើតឡើងចំពោះមុខត្រូវជះដល់ស ਾਇ បញ្ហាអញ្ចឹងទោះបីជា Hamlet ស្លាប់មែនក៏បន្តែអត្តនោមភាពរបស់ Hamlet នៅតែចូលនៅតែល្បិចល្បាយនៅតែទទួលស្គាល់ពីបណ្ដាជននៅឯ Danemak ចាអញ្ចឹងនេះគឺជាសប្រងមួយចង់ជែកពីការស្វែងរកអត្តនោមភាពសម្រាប់ខ្លួននៅពេលដែលខ្លួននឹងលេចចេញមុខទៅហើយក៏បន្តែនៅតែមានអត្តនោមភាពជានេះ ទីពីតਾដំរពធរបស់ Hamlet កើតឡើងដោយសារវ័យឧត្តមពររបស់ Hamlet កើតឡើងដោយសារភាពអងអាចក្លាហានរបស់ខ្លួនក្នុងការវែកបុកមកហេតុការណ៍នេះឯងដូច្នេះគឺធ្វើឲ្យគេខ្លាចទៅជាមនុស្សម្នាក់ដែលពួកពេញតែឧត្តមពរចាស់តោះឥឡូវគឺយើងឆ្លើយសួរប៉ុណ្ណឹងយើងចូលទៅមេរៀនប្រចាំថ្ងៃរបស់យើងគឺយើងសិក្សាយើងប្រាប់ពីន័យរបស់ពាក្យគន្លឹះយើងប្រាប់ពីអត្ថបទពុស្ដាដកស្រង់នៃរឿងនឹងបាននិទានទៅពីអាមុននេះគឺនិស្សិតសង្ខេបតើនិស្សិតសង្ខេបដូច្នេះឥឡូវនេះយើងដកស្រង់នៃពុស្ដានៅក្នុងឆាកដែលយើងលើ អូសុខសាសចាប្រាប់ពីរបៀបនៃការសង្ខេបអត្តបទឲ្យងាយយល់តោះអូខេអញ្ចឹងគឺអ្វីដែលជាការចង់បានរបស់យើងយើងរំពឹងទុកថាកូនបានយល់ដឹងពីនៃនិពាកកលឺឲ្យដែលបានប្រើពាក្យកលឺនៅប្រើនៅក្នុងអត្តបទនឹងឯងកូនបានឃើញពីអត្តបទទូស្ដាននេះរឿងណាគឺកូនបានយល់ពីអត្តបទទូស្ដាននេះរឿងហើយយល់ដឹងកាន់តែច្បាស់ពីរបៀបនៃការសង្ខេបអត្តបទណាអូខេតោះ ចឹងគឺបើសិនជាមានការខុសឆ្គងពាក្យបិច្ចសំ විත អសរស័យផងណាចាតោះអឺឥឡូវយើងចូលទៅដល់ការសិក្សាពាក្យកលលឹះតិចអញ្ចឹងអញ្ចឹងការសិក្សាពាក្យកលលឹះនេះគឺយើងយកទៅពាក្យណាដែលយើងប្រើបានគេថាពាក្យហ្នឹងគឺយើងបកពីបរទេសក៏តែនៃជាពាក្យខ្មែរហើយនៃជាពាក្យខ្មែរតើមាននៃយ៉ាងម៉េចដូចពាក្យគុចគុចនេះគឺជាវត្ថុដ៏តូចវត្ថុជាដុំតូចជាបកក៏អ្នកគ្រូមិនដែលហងថាគុចហ្នឹងជាដុំតូចជាបកមកតែគុចវាមិនដែលធំទេទូចតិចទេ តើបេខ្លះដូចជាគុជខ្មុំអីអានោះគឺយកចេញអគុជអខ្ចងយកចេញវាខ្ចងណាអកើតមានក្នុងសរីរាងកាយឬក្នុងក្បាលនៃសត្វទាំង lain អញ្ចឹងបរិថាដូចជានៅក្នុងខ្ចងនៅក្នុងខ្មុំតែបើគុជខ្មុំនេះប្រហែលជាមិនងាយនឹងរកទេព្រោះតម្រូវបានទៅជាគុជខ្មុំនេះវានឹងថាវាចេញវាត្រូវចិញ្ចឹមពេលរយៈពេលប្រហែលខ្មុំហ្នឹងណាអញ្ចឹងគឺជាវត្ថុតូចដុំពោកហ្នឹងវាសាច់រឹងដូចកែវកើតនៅក្នុងសរីរាងកាយដូចជាកើតនៅក្នុងអឺ អឺខចងស្ដីរៀងការរបស់ខចងថាគុចខចងគុចខចងគ្រប់ឃើញអូខេមណេសិកាមណេសិកាគឺការធ្វើទុកក្នុងចិត្តដំណើរយកចិត្តទុកដាក់មណេសិកាមួយទៀតគេហៅថាការភ្ជាប់លឹកដំណើរធ្វើទុកក្នុងចិត្តការជិះសុដាអន្តៈអន្តៈនៅទីនេះបើនិយាយតាមនៃចប់រព័ន្ធអន្តៈណាបពយទៅលើនៃពាក្យអន្តៈក៏មិនថាដល់ពេលយើងយកទៅប្រាក្នុងអត្តបត្តិមិននៃអន្តៈអ៊ីចឹងឯងប្រដាប់ធូរដល់ខ្សែនេះវាទៅជាប់ក្នុងអត្តបត្តិលេងយកប្រដាប់ធូរដល់ខ្សែទៅតាក់គេមកអត់ទេណា ឬដោយចម្រៀកផ្ដៅជាដើមមានកក្រវល់រូតអឺបានសម្រាប់តៈសម្រាប់ដាក់ឲ្យជាប់សັດធ្វើបាតចតុបាតជាដើមអញ្ចឹងការបយលពាកដល់ទីនេះគឺបយលតាមនៃនៃរបស់ពាកក៏ប៉ុន្តែដល់ពេលយើងបយលនៅក្នុងអត្តបតយើងប្រើខ្លួនអត្តបតយើងអត់និយាយអញ្ចឹងទេអឺអន្តៈហ្នឹងគឺនៃផ្សេងទៀតដែរណាតទៅទូលយូសអីកេះទូលយូសដំណើរខោយយូសបាននេះមនុស្សក្បត់មនុស្សអាក្រក់មនុស្សដែលត្រុស មួយទៀតបន្ទៀលបន្ទៀលនឹងគឺធ្វើឲ្យទៀលបាទនេះថាអត់មានមុខស្រួយទៅគឺធ្វើឲ្យវាទៀលគេហៅបន្ទៀលមកចរិយស្ដាច់សិក្ក័យស្លាប់ស្ដាច់នៃសិក្ក័យស្លាប់បាទនេះថាពពកអីមែពពកអីសន្តោជាស្ដាច់នៃនៃនៃសិក្ក័យស្លាប់អุปធម្មចរិយមកយកពលឹងអីចឹងគឺស្ដាច់នៃសិក្ក័យស្លាប់មកហើយស្ដាច់សិក្ក័យដែលຕົកដោយស្ដាច់ព្រះយមរិយហ្នឹងគេហៅថាមកចរិយអូខេតទៅគឺពាក្យជាជប៉ុន ជប៉ុនគ so ឺក no like ូនធ្ល well, ាប់លើធ្លាប់លើនៅពេលដែលអឺនិយាយពីសង្គ្រាមការដែលនិយាយពីសង្គ្រាមគឺរបស់ជប៉ុនគឺរបស់ដែលបានមកពីសង្គ្រាមណាអឺទ្រពរបស់គ្រឿងប្រើប្រាស់ឬគ្រឿងប្រដាប់បានទទួលដោយពេលឆ្នះសង្គ្រាមនោះគឺគេប្រើប្រាស់ចឹងអាចជ័យរបស់ចំណែកពាក្យថាអង្គតូតអង្គតូតនេះគឺអង្គការផ្នែកខាងតូតមកក្រសួងតូតព្រមទាំងបុគ្គលិកនៃស្ថានតូតផងគេហៅថាអង្គតូតណាអូខេដែលពេលថានិរន្តនិរន្តនេះគឺដោយសារតែយើងប្រើអាអឺ លោកបោណាកតុយតនធាកាត់ដាក់លើរអទៅវាទៅជា neuron វាកាត់សរអនឹងចេញបើសិនជាអត់មានទេ neuron តរៈអដែលអត់មានចលោះជេនិចអត់ស្រៈអត់ល ਹਾ ហ្នឹងគេហៅថា neuron ជេនិច foyer អញ្ចឹងណាមអមតអមតនេះគឺដែលមិនស្លាប់ដែលមិនដាច់ដែលមិនស្រៈដែលមានដែលនៅមានជេនិចជីវិតអមតនោះនៅជាអមតក្នុងពលឹងជាតិណាដែលមានជេនិចអត់ដាច់ទេចា៎អូខេទស្សនវិភាគភាពដែលគួរឲ្យមើល គួរឃើញអ வை វៃដែលគួរឲ្យចង់មើលចង់ឃើញភាពដែលគួរឲ្យពេកបរមិលមើលដូចជាអភិជនស្អីគេអភិជនបើថានេះពួកអភិជនអ៊ីចឹងណាអភិជនហ្នឹងគឺមនុស្សខ្ពង់ខ្ពស់ចិត្តវងតកូលចិត្តភូមិមកនេះថាគឺមនុស្សដែលអឧត្តមប្រសារតកូលដ៏រសើរអពមង្គលអពមង្គលហ្នឹងគឺសក្តីមិនចម្រើនហេតុការដែលនាំឲ្យវិនិច្ឆ័យនាំឲ្យអាប់អោហ្នឹងគេថាអពមង្គលអូខេតោះអញ្ចឹងយើងបានបពយោពាក្យប៉ុណ្ណឹងនៅទៀតកូនបន្តអស់ទេ អបពធធលិមុធអក្រសភិវៈដែលនាំដែលជាជំនួសចិត្តនាំចិត្តឲ្យហ៊ានធ្វើអំពើអក្រដោយយ៉ាងសិក្ដីចំណានឈាននេះអត់ៀនខ្មាស់អត់រៀងរាទៅរកអំពើអក្របានន័យថាបបធនឹងស្របទៅតាមចំណានឈាននេះក៏គេចាត់ទុកជាបបធដែរបបធគឺកំចាត់ដោយវិធីណាយើងនឹងដឹងតាមសកម្មភាពខ្លួនឯងភេទវៈកម្មគេភេទវៈកម្ម អ <pyat Weihnachts> ំពើដ <Hogiri> <APRIL> <king> okay. ែលគួរឲ្យខ្លាចគួរឲ្យតក់ស្លុតអំពើចលាចលជ្រួលចបល់ដែលបណ្ដាលមកពីការធ្វើគិតតកម្មដោយសម្លាប់ជាដើមអានោះគេហៅថាភេទរកម្មអូខេចំណែកពាក្យថា Facebook Facebook នេះគឺយើងធ្លាប់តែឮសូរនៅពេលដែលគេធ្វើពិធីអីមួយគេដាក់លើ Facebook លើអីចឹងណាអញ្ចឹងទីអសនៈឬវេទិកាមានសន្ថានជាបលាំងខ្ពស់តរដោយជើងកោសចរានធណៈមានសសរ4រៀង4ជ្រុង ສະດຽງនឹងរបាំបារាំកំពូលដំໂ בול មានຮຽງច្រឡោຄົນສະໄໝຮູບເພດຕາມໄວດັ່ງນັ້ນຄູໃຫຍ່ດັ່ງມາສັນຖານໂດຍກົມປູປະສາດກໍມີຮຽງມૂລຊິກິນສ້ອມຕາອອກກໍມີຫຼືກໍກິນສ້ອມຜ້າກໍມີដែរນັ້ນຄືគេហៅថាបោះស្បោងណាໄວຈັດរចនាដោយຜ້າរុំយោលផ្សេងផ្សេងຕາມគੂដែលប្រកបប្រើជាទីសម្រាប់គង់ໃນព្រះមហាក្សត្រក្នុងបរិវេណ រាជីពិស័យនៅវេលាថ្វាយព្រះស្តារុសបានធ្វើថាវិរិយថ្វាយការសោយទឹកហ្នឹងនឹងសម្រាប់ប្រើក្នុងពិធីសោយទឹកចម្រើនប្រជជននៃសម្ដេចព្រះសង្ឃនាយកជាដើមចានឹងគេហៅតាម Facebook កូនមើលមើលនៅពេលដែលព្រឹកពិធីឬក៏រាជីពិស័យគេប្រាប់ Facebook ហ្នឹងហើយចាអូខេគឺអញ្ចឹងយើងបានប៉ុណ្្នឹងណាកូនណាតោះឥឡូវមើលអត្ថបទបន្តិចអត្ថបទអសងគឺយើងស្រង់នៅក្នុងរឿងនេះក៏ដោយយើងបកពីភាសាបតទេសទេអញ្ចឹងពាក្យខ្លះនៅពេលការប្រើប្រាស់ វាខ្លោករៀងឆ្កោងបន្តិចក៏តែអត់អីទេនេះនឹងនៅទៅយល់បានព្រីជារៀបកែស្រាក់ដាក់លឺតោកឲ្យពេញទៅបាទនេះព្រីជាបញ្ជាគេរៀបកែស្រាក់ដាក់លឺតោកពេញទៅអឺបាល់ហាំឡេតប៉ះបានមុនគេឬទី2ឬបាល់ត្រង់អាចសងបាននៅស្នាទី3ចោកឲ្យកំភ្លើងធំបាញ់ប្រកាសភាពជោគជ័យថ្ថៃត្រង់នេះគឺជារៀបវិជារបស់ព្រីជាព្រះអឺខ្លួនយោណាព្រីជានឹងសោយ190ដើម្បីសុខភាពដ៏បវររបស់ហាំឡេតឲ្យព្រះអង្គនឹង ដាក់ទៅក្នុងកៅអ៊ូនៅគុចដ៏មានតម្លៃអឺលឹះគុចទាំងអស់របស់ពុទ្ធាចារ្យ4អង្គ4ប្រអង្គដែលបានសាវរាចជាបន្តបន្ទាប់នៅលិខិតបារាំងនៃដានមដិសអឺយកកៅមកឲ្យខ្ញុំហើយជោវីខ្មូសប្រកាសទៅត្រែឲ្យត្រែប្រកាសទៅកំភ្លើងធំឲ្យកំភ្លើងធំប្រកាសទៅមេឃនេះគឺសេចក្តីប្រកាសតគ្នាណាគឺជាអឺពាក្យច័បមួយគឺជាពាក្យពេចន៍មួយដែលកអ្វី ដែលណិបុនលោកសិកស្ពៀរលោកបានប្រើសលវិធិនៃការសរសេរនេះគឺតរំដំគ្នាល្អណាស់ចាអូខេតទៀតហើយឲ្យមេឃប្រកាសមកផែនដីវិញថាប្រតិជាស ாய் សូរ៉ាដើម្បីជោគជ័យរបស់ហាមឡេតហឹមឃើញទេមុននឹងបានប្រកាសប្រផែនដីគឺត្រូវបន្តពីណាប្រែមកទៀតណាស្ដាប់ផងណានៃរបស់ពាក្យក្នុងការប្រើនេះគឺសលវិធិប្រើល្អអស់ចាអឺទៅចាប់បណ្ដាំចាប់បណ្ដាំទៅឯលោកអញ្ញាកណ្ដាល សុំលោកផ្ដោតភ្នែកប្រុងប្រយ័ត្នរបស់លោកទៅលើគូប្រយុទ្ធនេះឲ្យមែនតើណាអឺ Hamlet តើយើងរយ៉កចឹង Hamlet ក៏បានបពុលរយ៉កចូលព្រោះរយ៉កធ្វើជាគូបដិបកគូប្រយុទ្ធណាណារយ៉កយើងប្រោនម្ចាស់ចាប់ផ្ដើមចាក់សាបគឺកូនកាលលបាញ់ចាក់សាបហ្នឹងអាគេពាក់មុខហើយគេមានដើរមួយដើរម្នាក់មួយឲ្យចាក់ហ្នឹងគឺជាលបាញ់តាមនិយមនៅអង់គ្លេសណាអឺ Hamlet មួយហើយមួយហើយបាទនេះតើ Hamlet ចាក់ត្រូវរយ៉កមួយហើយ តែយ៉ាងតាមនៅទេអត់ដល់ទៅទេអញ្ចឹងក៏ Hamlet តើអឺវិនិច្ឆ័យអឺអញ្ញការាវិនិច្ឆ័យហូរិចនេះគឺមិនមែនឲ្យប៉ះច្បាស់កន្លែងណាស់អញ្ចឹង Hamlet អឺហូរិចនេះគឺជាអ្នកអូរិចនេះគឺជាអ្នកវិនិច្ឆ័យដូច្នេះឆាប់ណាស់ណោម្ដងទៀតពរាជិយាឈប់សិនឲ្យកៅមកឲ្យកាន់មកខ្ញុំ Hamlet គាត់ដល់មានតម្លៃនេះជារបស់ឯងហើយខ្ញុំឲ្យដើម្បីសុខភាពរបស់ឯងយកកៅនេះទៅផ្ថ្វាយត្រង់ចាពេលហ្នឹងពរាជិយាក៏បានឲ្យកៅស្រានឹងទៅអឺ Hamlet ហ្នឹងណា ហើយនៅពេលនោះស្ no ត្រែក៏មិនលើឡើងហើយបន្តបកកំភ្លើងធំក៏ក្រហមក្អិលឡើងចាអញ្ចឹងបានថាប្រជាក៏បានជូនកែវស្រានឹងទៅ Hamlet បកកែវណាដើម្បីឲ្យ Hamlet ផឹកនឹងព្រោះដល់ក្នុងកែវស្រានោះគឺមានលីត្រាំពុលឲ្យតទៅទៀត Hamlet ទូងគុំចង់ចេញស្នាតមួយថ្មីទៀតសិនបានន័យថាអត់ទួលទេណាអត់ទាន់ទួលកែវស្រាទេចង់ចេញស្នាតថ្មីមួយទៀតសិនតើជោគជ័យអត់យកកែវនេះចេញទៅនេះប៉ះមួយទៀតហើយអឺ បើលោកថាមិនទៅលោកថាមិនទៅមើលពេលនឹងឯងក៏ហាំឡេតចាក់ទៅរយៈបាតដើរទៀតឯណាអឺរយៈរយៈប្រអង្គម្ចាស់ប៉ះទូបង្គំមែនហើយក្រាបទូលប្រអង្គម្ចាស់ប៉ះទូបង្គំមែនហើយអឺទូបង្គំសូមសារភាពពេលនេះគឺរយៈគឺសារភាពហើយថាហាំឡេតចាក់ទៅមែនណាចាក់ទៅមែនអូខេតោះទន្ទឹមប្រជាចំពោះប្រជានីកូនយើងមកតែឈ្នះចាក៏ប្រជាក៏ តើតើប្រិជិនីដែលគង់នៅចិត្តនឹងណឹងកូនយើងប្រកាសជាឈ្នះហើយកូនយើងគឺហាំឡេតនឹងឯងចា៎អឺប្រិជិនីវាប៉ោងខ្លាំងណាស់ទៅទៅឲ្យប្រងបន្តិចទៀតវាមកតែអស់ខ្យល់ហើយនិយាយទៅកាន់ហាំឡេតមកនេះកូនមកនេះកូនអឺយកស្មៃនេះជូតថ្ងាស់សិនទៅប្រិជិនីសឹងអឺប្រិជិនីនឹងសើចយ៉ាងរីករាយដើម្បីចេញជំនះរបស់កូនចឹងបាននិយាយថាអឺប្រិជិនីក៏បានហៅកូនឲ្យយកស្មៃទៅជូតទៅជូតកន្លែងដែលត្រូវរបួសហ្នឹងណា ហើយចឹងក៏ជုပ်ញើសជုပ်ញើសឆេងហើយក៏ប្រិជានីក៏គិតថាបរិជនីនឹងសោយដើម្បីជ័យជំនះរបស់កូនហ្នឹងណាតទៅហាមដែលប្រិជានីល្អណាស់ចឹងគ្រូនក៏អត់ដឹងទេអត់ដឹងថានៅក្នុងកាយសាសមានឋាំពុលឡောណាស់ចឹងហើយប្រិជាមហាស័យកុំសោយអីពេលដឹងថានៅក្នុងកាយសាសនឹងមានឋាំពុលក៏ហាមមហាស័យមិនអោយសោយតែមហាស័យប្រិជានីថាម៉េចខ្ញុំមិនចាស់ចង់សោយសាននេះព្រះករុណាសូមប្រិជានីទីតោក្រាបទូលលើកកាយផឹកចឹងបាននិយាយថា គោលបំណងនៃការអោយកៅស្រានឹងទៅអោយ Hamlet ឥឡូវនេះបែបជាប្រលិកជនីនឹងគឺជាព្រះមេដារបស់ខ្លួនហ្នឹងសោយទៅវិញណាអឺប្រិជាប្រិជានិឝយតែម្នាក់ឯងគឺកៅស្រាផលគោះពេលហើយអត់នឹងធ្វើមិនហុះពេលហើយបើសិនជាប្រាប់ឲ្យឆៅឡោពេលហ្នឹងទៅវាធ្វើឲ្យខូចកាចា Hamlet ទូបង្គំនៅតែមនហ៊ានទៅធ្វើប្រលិកជនីទេព្រោះប្រលិកជនីចាំបន្តិចទៀតសិន អញ្ចឹងក៏ថាមិនហ៊ានទទួលដែរចាំតិចតិចសិនព្រះជានីមកកូនប្រុសឲ្យបណ្ដាយជូតមុខជូតមុខឲ្យចាអញ្ចឹងក៏ព្រះជានីក៏និយាយថាមកឲ្យបាយជូតមុខឲ្យអញ្ចឹងហ្នឹងណាអររយៈនិយាយតិចតិចទៅព្រះជាព្រះករុណាម្ដងនេះទូសង្គមនឹងវាយហើយនិយាយតែឯងធ្វើបើមិនធ្វើបើមនសិការស្រីបន្ទោសខ្ញុំយ៉ាងណាក៏ដោចាពេលហ្នឹងហាំឡេតអររយៈថាបងចុំនឹងវាយហើយការពិតអត់ចង់វាយទេ អាចចង់ចាក់ទេតែឥឡូវនឹងធ្វើតាមបញ្ជាទៅបីមនេសការស្រីបន្ទោសចំណាក៏ត្រូវទៅធ្វើដែរប្រជាខ្ញុំខ្ញុំមិនជឿថាមិនជឿថាអីអត់តวนបាននិយាយតទៅទៀតទេណាអឺ Hamlet តើយើងទឹកទី3លោកចាតោះបើវោទៅទឹកទី3ទៀតអឺលោកក៏ផ្លុកកំ pl ែងលេងនឹងខ្ញុំទេខ្ញុំទេខ្ញុំសូមបញ្ចេញឲ្យអស់ពីកម្លាំងលោកមកលោកមកតើលោកចង់ទុកខ្ញុំជាកូនក្វិញកំសាក់ឬបន្តការប្រយុទ្ធចឹង Hamlet ថា បច so ្ចេកញអស់កម្លាំងមកកុំលេងសើចណាកុំទុកខ្ញុំជាកូនក្មេងចាអញ្ចឹងក៏ការប្រយុទ្ធក៏ចាប់ផ្ដើមតទៅទៀតអឺលោកយាកប្រអាចារ្យមានព្រះបន្ទូលអីចឹងទៅបើអញ្ចឹងគ្រុញសាបទៅមុខអឺហរិចអត់អីទាំងសងខាងបាទនេះថាពេលអាចគឺអត់ត្រូវទាំងសងខាងលោកយាកឥឡូវដល់ពេលព្រះអង្គអាចារ្យហើយណាលោកយាកលោកយាកធ្វើឲ្យថាមឡេតមានរបបហើយនៅក្នុងការប្រលោកដល់វុវីសាបក៏របូតពីដៃ ទាំងអស់គ្នានៅពេលដែលចាប់មកវិញសារបទាំងពីរក៏ត្រូវបដូរដែរអញ្ចឹងបើថានៅពេលនេះគឺសាររបស់ Hamlet ទៅនៅរយ៉កសាររបស់រយ៉កក៏នៅមកមក Hamlet វិញហើយ Hamlet ក៏ធ្វើឲ្យរយ៉ករបោះវិញដែរអញ្ចឹងមកពេលដែរ Hamlet យកសាររបស់រយ៉កមកកាន់ហើយចាក់ឲ្យរបោះបាទគេថាពឹសពឹសនឹងក៏ជៀបចូលទៅដល់ខ្លួនរបស់ Hamlet របស់រយ៉កដូចគ្នាតោះប្រជាបបាយប្របាយចਿੰងពីគ្នាអឺគេក៏រត់ខ្លាគេក៏ មកខ្លា well, so, uh, ំងណាស់ដែរហើយចា៎អូខេ Hamlet ទេទៅម្ដងទៀតទៅម្ដងទៀតអរិជឱទេពតាអើយសូមមើសូមលើព្រះរាជនីអូព្រះរាជនីឡើងស្លេកស្លាំងហើយកំពុងឈឺចុកចាប់បានឮថាពេលនឹងព្រះរាជនីចាប់ដើមស្លេកមុខហើយកំពុងឈឺចុកចាប់ខ្លាំងព្រោះត្រូវឋានអពឹសហ្នឹងណាអឺ Horatio របួសទាំងពីរនាក់ព្រោះឈាមហូរហើយទៅសួរ Hamlet ព្រះអង្គម្ចាស់ម៉េចទៅយ៉ាងនេះអឺ Orich មិនហើយមិនក៏ទៅជាយ៉ាងនេះរយៈរយៈខ្ចង់ដឹងថាម៉េចទៅម៉េចឬអរិចគឺថាខ្ញុំធ្លាក់ចូលក្នុងអន្តៈខ្លួនឯងផ្ទាល់ហើយខ្ញុំនឹងស្លាប់ដោយសារអង្ពើក្បត់របស់ខ្ញុំខ្លួនឯងអញ្ចឹងបើថាពេលនេះគឺនៅពេលដែលអរិចសួរអញ្ចឹងក៏សតតែរយៈប្រាប់ថាចង់ដឹងថាយ៉ាងម៉េចហែខ្ញុំនឹងធ្លាក់ចូលទៅក្នុងអន្តៈខ្លួនឯងហើយខ្ញុំនឹងស្លាប់ដោយសារតើអង្ពើក្បត់របស់ខ្លួនណាអញ្ចឹងពេលនោះហាំឡេត ព្រិជានីកើតអីនឹងព្រិជានីក៏ឃើញព្រិជានីក៏រៀងចាប់ខ្លាំងហាំឡេតក៏សួរព្រិជាព្រានាងសន្លប់ព្រោះតែឃើញឈាមយ៉ាងពេកកាលពត់ទៅមែនទេឆ្លើយនឹងគឺដើម្បីបង្វែងដានទីផលគឺព្រានាងគឺពលពលធ្នាមឯតតទៀតព្រិជានីទេទេទេកៅនេះអឺកៅយ៉ាងនេះឲ្យហាំឡេតកូនសម្លាញ់ម្ដាយកៅកៅខ្ញុំត្រូវធ្នាមពលហើយចាព្រិជានីទូលទាអសចូលទីមគត់ទៅ ពេលនឹងអាចប្រជិះក៏ប្រជិះគេក៏ស ாய் ទីបង្កត់ណា Hamlet A អូក្រិតកម្មបទវាអស់ចូលរកមនុស្សក្បត់វានៅឯណាអញ្ចឹង Hamlet ក៏ចាប់ប្រាប់ចាប់អាលកាពុតអត់ដឹងខ្លួនអត់ដឹងខ្លួនថាគេមានបំណងស្លាប់ខ្លួនឯងណាអរលាយកវានៅទីនេះ Hamlet រូបឯងត្រូវតែស្លាប់ហើយនៅលើโลกនេះគ្មានឆ្នាំណាបនសាប់ជួយឯងបានទេឯងអាចនៅនៅบ้านដល់ដល់កន្លះម៉ោងទៀតទេឧបករណ៍ទូរយោទស្សន៍ដែលនាំឲ្យឯងស្លាប់វានៅក្នុងដៃខ្ញុំឯងមើលសាបនោះ ទៅមើលវាអត់ត្រូវគេបន្ទៀតមុខទេចង់របស់វាមានចិត្តពិសការច្នៃប្រដတ်ដ៏អប្រៃនេះបានធ្លាក់មកលើខ្លួនឯងគ្រប់ចំវិញហើយឱចូលឯងមើលមុខនេះខ្ញុំដួលដេកលើដីហើយគឺដេករហូតលែងងើបម្ដាយរបស់ឯងក៏ត្រូវឋានពលខ្ញុំគ្មានកម្លាំងនឹងបើកមុខវាទេពលាជាពលាជាតាមបង្អងកត់ ជាអ្នកដៃដល់អញ្ចឹងបរិយាយថានៅពេលនេះគឺរយៈចាប់ផ្ដើមសារភិបមុននឹងស្លាប់មុននឹងស្លាប់ទៅក៏ចាប់ដល់សារភិបអវ័យដែលជាតង្វើទាំងអស់នេះគឺជារបស់ព្រះជាតែម្អង្គគុត់ណា Hamlet អាវុធពេញដោយចិត្តពឹសចិត្តពុលចូលបញ្ចេញស្នាដៃឯងទៅចាក់ព្រះជាអញ្ចឹងពេលនឹងឯង Hamlet ក៏យកអាវុធនោះទៅចាក់ព្រះជាទៅអូខេអអស់ហើយអញ្ចឹងនៅក្នុងនេះគឺនិស្សិតសុំសការប៉ុណ្ណឹងស្ិនហើយយើងចូលទៅដល់ពង្រឹកពតិតិតិច តើអ្នកនិពន្ធរឿង Hamlet ឈ្មោះអីតោះឥឡូវកូនមើលតើអ្នកនិពន្ធរឿង Hamlet ឈ្មោះអីចូលទៅនិយាយពីប្រវត្តិរបស់អ្នកនិពន្ធនេះបន្តិចអញ្ចឹងបាននេថានៅពេលដែលយើងចង់ដឹងពីប្រវត្តិរបស់អ្នកនិពន្ធគេឲ្យយើងទៅមើលនៅក្នុងសិភើសិភើណាមួយក៏តែឥឡូវនេះអ្នកគ្រូយកមកឲ្យកូនណាអញ្ចឹងកូនអាចមើលបានតើអ្នកនិពន្ធរឿង Hamlet ឈ្មោះអីអ្នកនិពន្ធរឿង Hamlet ឈ្មោះថា William Shakespeare William Shakespeare នេះគឺយើងមើលពីប្រវត្តិរបស់គាត់តិចមកលោក Shakespeare កើតនៅឆ្នាំ1564គឺនៅសតវតី10 6 បុរម166ជើងចុងសតវតី16ណាក្នុងខ្លួនសាចំនួនទូតធិមនៈនៅទីក្រុង Stratford-upon-Avon នៅឯចក្រភពអង់គ្លេសឪពុកឈ្មោះ John Shakespeare និងបងដៃឈ្មោះ Mary Arden ឆ្នាំ1568ឪពុកលោកបានជាប់ឆ្នាំជិះច ਵਾਈ ក្រុងចឹងបាននិតិត្រកូលអពជូនមួយណានឹងជាអ្នកមានសក្ដំឆ្នាំ1582លោកបានរៀបការជាមួយនាង Anne Hathaway កអំពីក្មេងលោកបានរៀននៅនៅក្នុងសាលាកាយបវិហាសាលាជឿនលឿនមួយដែលទទួលអតិពលចលនាមនុស្សនិយមលុះដល់អាយុ14ឆ្នាំសានភិពគ្រូសាបានស្រុកចោះចឹងអាយុ14ឆ្នាំសានភិពគ្រូសាស្រុកចោះលោកក៏បានខំចិតចាក់ចោលការសិក្សាបានន័យថាបោះបង់ការសិក្សាតាំងពីអាយុ14ឆ្នាំអឺដែលមិនទាន់បានចប់ថ្នាក់បញ្ចប់ការសិក្សាផងអាយុ20ឆ្នាំក៏បានចាក់ចេញពីស្រុកកំណត់តរុកស៊ីធ្វើការនៅទីក្រុងឡុង បន្ទាប់មកក៏ចូលលេងលខោនលោកក៏ខ្ល ਾਇ តាជាអ្នកនិពន្ធលខោនដែលជាទីគបចិត្តចាប់អរងពីសំណាក់ទូសេខជនតាំងពីពេលនោះមករហូតដល់សពថ្ងៃអញ្ចឹងក្រោយនេះសូមបញ្ជាក់បន្តិចអឺតំបងឡាយលោកមិនតាន់បានជាអ្នកដាវទូលខោនទេអញ្ចឹងតំបងឡាយលោកគ្រាន់តែជាអ្នករៀបចំឆាក់លខោនទៅធ្វើជាគមីអ្នករៀបចំឆាក់រៀបចំភ្លើងចំបែបអញ្ចឹងណាដល់ក្រោយមកដោយសារតែគាត់នៅស្និទ្ធជាមួយនឹងរោងលខោននេះគឺគាត់អាចយល់ដឹងពីរបៀបនៃការសំដែងអញ្ចឹងនៅពេលដែលអវត្តមានតួគាត់អាចសំដែងខ្លះ ក្រោយមកទៀតគាត់ក៏អាចសំដိုင်းបានចំនួនគេបានទាំងអស់អញ្ចឹងដោយសារតែគាត់ជក់ចិត្តទៅនឹងការសរសេររឿងលខោនការសម្លាញ់លខោនក៏ក៏បានចាប់ផ្ដើមនៅពីផុតចាប់ផ្ដើមនៅពីផុតរឿងដល់ចាប់ផ្ដើមនៅពីផុតរឿងលខោននេះគឺវាធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍ខ្លាំងរឡ្បីខ្លាំងអញ្ចឹងគាត់ក៏បានចាប់រឡ្បីឈ្មោះចាប់ពីពេលនេះមកចា៎អឺតទៀតនៅឆ្នាំ1612លោកបានចាក់ចែងពីទីក្រុងលង់មកនៅនៅភូមិកំណត់វិញអញ្ចឹងលោកបានទទួលមរណភាពនៅឆ្នាំ1616 1916ចាអញ្ចឹង12ចាក់ចេញមកដល់សកកំណាលបាន4ឆ្នាំក៏ស្លាប់ទៅសារដៃប្រដិទ្ធរបស់គាត់សម្បូរបែបណាស់លោកបានសរសេរ30សរសេរបាន37រឿង37រឿងមិនធម្មតាទេរឿងច្រើនក្នុងនោះមានរឿងតិរណុភាពហាសភិបរឿងបែបនិយាយភាពប្រវត្តិសាស្ត្រមិនតែប៉ុណ្ណោះលោកក៏ជាក வை នៃអត្ថបទកំណាព្យដល់វែងពីរទៀតនឹងកម្រងអត្ថបទកំណាព្យវិនិកិដ្ឋកំណាព្យ តាក់តងទៅនឹងការសរសេរសម្បត្តិស្នេហាដែលមាន154វគ្គចាអឺប្រកែប្រកែសរសេរអូខេអញ្ចឹងគឺយើងបង្ហាញពីប្រវត្តិរបស់ Hamlet ហ្នឹងណាតោះឥឡូវយើងមកកិច្ចការផ្ទះបន្តិចអឺសំទុំមាន Hamlet របស់ William Shakespeare មែនណាណាមកកិច្ចការផ្ទះបន្តិចតើតើគ្រូផ្ដាំឲ្យកូនធ្វើអីចុះបងប្អូនធ្វើការសង្ខេបអត្ថបទអំណានខាងលើជាសេចក្តីសំរាយឲ្យងាយស្ដាប់អញ្ចឹងយើងសង្ខេបអត្ថបទសំរាយអត្ថបទនឹងជាសំរាយលើវិញមកណា ដោយសារតែនៅក្នុងអ ઠવા តនេះគឺយើងដកស្រង់មកយើងលើកយកសម្ដីរបស់ទូអងមានទូអង orange មានទូអង redjack មានទូអង بر ิจីមានទូអង hamlet ទូអង بر ิจីគឺជាសក្តិស្រុតមានទូអងមួយទៀត donor ទេវៃភ្លេចបាត់តែអឺ بر ิจីក៏មានដែរអញ្ចឹងនៅពេលដែលយើងលើកយកសម្ដីរបស់ទូអងទៅនឹងយើងមកសង្ខេបសង្ខេបឲ្យទៅជាពាក្យទៅជាចំណេះសក្តិសង្ខេបរួមមួយមក អត់នៅសក្តីខ្លីតែអាចស្ដាប់បានបាទនេះគឺកដោបបញ្ហាទៅលើការព័រនីរបស់ទូទូអង្គនឹងតែម្ដងចា៎អញ្ចឹងគឺនៅគ្រូប្រាប់ជាកូនឲ្យធ្វើកិច្ចការនឹងណាធ្វើកិច្ចការនឹងយ៉ាងចឹងគឺម៉ងនេះគឺនៅគ្រូសុំអោចបណ្ដងសិនហើយក៏សូមអគុណដល់ការតํานានទស្សនារបស់ប្រិមត្តក៏ដូចជាកូនគុនសាសនសិសសង្ឃឹមថាការសិក្សារឿងរបស់បរតីនេះអាចជាពន្លឺប្រទីបមួយឲ្យកូនគុនសិក្សាស្វែងយល់ពីរបៀបនៃការសរសេរ ពីរបៀបនៃពីសលវិធីរបស់នៅនីពីនក្នុងការទេធទីចំណារំពីទស្សកជនចឹងអ្នកនីពីនដល់ល្បីលោកវិភពលោកនេះគឺយើងបានដឹងយើងបានឮយើងបានឃើញហើយនៅពេលដែលយើងបានដឹងហើយវាជាបច្ច័យមួយបើសិនជាខ្លួនចង់ខ្ល้ายទៅជាអ្នកនីពីនដល់ល្បីនឹងនៅក្នុងអនាគតទៅត្រូវធ្វើមុខដើម្បីឲ្យសារដែររបស់ខ្លួនកាន់តែល្បីល្វែងចឹងសង្ឃឹមថាអ្វីទាំងនេះគឺជាចំណែកមួយសម្រាប់ជាតុនមួយសម្រាប់ការយកទៅປາປ្រាស់នៅថ្ងៃຫນ້າមួយដែលខ្លួនចង់បាន កិច្ចការតែនិពន្ធคล้ายជារបស់ខ្លួនឯងចាហើយនឹងคล้ายទៅជាមនុស្សដ៏ល្អបីក្នុងសង្គមចាអរគុណចารย์ចាសម្រាប់ការតាមដានទស្សនាការបង្រៀនរបស់លោកគ្រូចាជម្រាបលាជួបគ្នានៅក្រោយបន្តទៀតចា